ផ្លូវរដូវបិណ្ឌជុំចាបដូនតាយំទុំដើមសង្កែបិណ្ឌជុំឆ្នាំនឹងប្រលឹងមានស្នេហ៍ទៅវត្តណាដែរបងសុំទៅផង បិណ្ឌមួយវត្តមនីបិណ្ឌពីរវត្តថ្មីដល់បិណ្ឌទី3ស្រីទៅជ្រោយដងបិណ្ឌ4វត្តសុំ5ព្រែកបងកង6នួនល្អទៅព្រែកក្របី បន្ទី7ទីណាកល្យានដូនតាចែកឋានតារកកូនចៅ បន្ទី7ទៅគៀនស្វាយក្រៅជួបជុំញាតផៅអូទឿងកងសើ ហើយឆ្នាំមួយឆ្នាំបាន7វត្តដូនតាប្រាកដលោកទទួលផលរួចហើយឲ្យបបបរៀងរាល់សូមកូនចៅស្គាល់សុខសាន្តរុងរឿង ទឹកហូរកាត់ផ្លូវរដូវបិណ្ឌជុំចាបដូនតាយំទុំដើមសង្កែបិណ្ឌជុំឆ្នាំនឹងប្រលឹងមានស្នេហ៍ទៅវត្តណាដែរបងសុំទៅផង បិណ្ឌមួយវត្តមនីបិណ្ឌពីរវត្តថ្មីដល់បិណ្ឌទី3ស្រីទៅជ្រោយដងបិណ្ឌ4វត្តសុំ5ព្រែកបងកង6នួនល្អទៅព្រែកក្របី បន្ទី7ទីណាកល្យានដូនតាចែកឋានតារកកូនចៅ បន្ទី7ទៅគៀនស្វាយក្រៅជួបជុំញាតផៅអូទឿងកងសើ ហើយឆ្នាំមួយឆ្នាំបាន7វត្តដូនតាប្រាកដលោកទទួលផលរួចហើយឲ្យបបបរៀងរាល់សូមកូនចៅស្គាល់សុខសាន្តរុងរឿង